ម៉ូតូនេះឲ្យទៅទុកក្រោមផ្ទះគឺអត់បានហ្មងអាពីរអ្នកបងប្អូនហ្នឹងនិយាយពីកែបវិញនៅអត់ជាប់នឹងម៉ូតូទេហើយបើចំណែកអាល្អិតនេះវិញហ៎វាជាកំពូលកូនពៅហើយកដងគេយកទៅដាក់ទឹកចំណែកកូនពៅនេះវិញគឺគាត់យកទៅដាក់ទឹកផុកពីមួយថ្ងៃមួយថ្ងៃលពឹសលពឹសរលេខដាក់គ្មានទេហើយបើថាយើងស្ដីឲ្យណាយើងកំពុងតែស្ដីឲ្យមើលមុខយើងឲ្យឌឺក្តាប់មកដាក់យើងទៀតណាមិនធម្មតាណាពីមហាតមាត់ឃើញទេតមាត់យើងឲ្យឌឺដាក់យើងទៀតអញ្ចឹងអាមុខកូនពៅឌឺអញ្ចឹងនិយាយពីមួយថ្ងៃមួយថ្ងៃមើលតែពួកវាពីរនាក់ហ្នឹងមិនដឹងធ្វើអីទេមួយថ្ងៃមួយថ្ងៃមើលតែពីរនាក់ហ្នឹងវិញមុខហ្មងមានបងប្អូនណាដូចខ្ញុំអត់កូនប្រុសទាំងពីរហើយបើចៃនិយាយពីអាបងនេះវិញនិយាយពីម៉ូតូបើកហើយគឺគាត់ឡើងជិះចឹងឯងគាត់អត់ជិះនៅលើកែបទេគឺគាត់ជិះអាក្នុងកែបហ្នឹងឯងគាត់ឡើងជិះចឹងនិយាយពីលពឹសនោះលពឹសចាប់អាមួយនៅអាមួយចាប់អាមួយនៅអាមួយអត់មានអាណាតនេទេរួមទៅមួយថ្ងៃទៅល្ងាចគេធ្វើការបានលុយដែររីឯខ្ញុំនេះមួយថ្ងៃទៅល្ងាចមើលតែពួកវាហ្នឹងគ្មានបានលុយស្អីចូល100មកកាក់មួយសេនណានិយាយប៉ុន្តែនិយាយពីហត់នោះហត់ហត់រលេខដាក់គ្មាន ហើយបើថាឃើញរំពាត់វិញគឺលឿនណាស់ចុះបើយើងហៅមើមអត់ចុះទេតែបើឃើញរំពាត់វិញគឺចុះលឿនដូច្នេះហើយគឺព្រះអង្គទាំងពីរនាក់នេះហើយគឺគាត់ខ្លាចរំពាត់ជាខ្លាំងគាត់ឃើញរំពាត់ប៉ុណ្ណឹងហើយសឹងថាមិនចង់ញញើតទៀតណាមើលនៅឌឺយើងម្ដងម្ដងទៀតអត់បានទេណាពីពីអាបងនេះឌឺសាហាវហើយបើយើងថាឲ្យវិញចេះតែបាតបាតបាតឥឡូវនេះចូលមកដល់ការលេងម៉ូតូម្ដងនេះគឺជាសភាពដែលគាត់លេងម៉ូតូចា គឺកូនរបស់ខ្ញុំគឺគាត់លេងបោះលេងបោះអញ្ចឹងឯងហើយហែកគេមួយចោះបងប្អូនណាម៉ូតូដែលគាត់កំពុងតែបោះហ្នឹងគឺខ្ញុំទឹមទិញតែបានកន្លះខែទេខ្ញុំឃើញកូនគេជិះអាម៉ូតូជ័រហ្នឹងគេជិះរាប់ឆ្នាំអត់តាន់ទៅណាទេបើរីឯកូនខ្ញុំវិញគឺជិះមួយខែបោះបាក់កនិយាយពីអាពៅនោះវិញម៉ូតូបាន20ថ្ងៃទេបាត់កង់ក្រោយអស់ហើយនិយាយពីគាត់ប្រហោះប្រហោះហើយតជ្រុះកង់ក្រោយបាត់ហើយនិយាយពីជិះមើលទៅអញ្ចឹងអាមួយអត់កង់ក្រោយ វាយកជើងដោលហើយចំណាក់បងវិញហ្នឹងម៉ូតូដល់ពេលអត់មានកកអញ្ចឹងគឺគាត់មានការទៅរុញម្ដងឯងរុញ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 ទៅបុកគ្នាអញ្ចឹងទៅឆ្លោះគ្នាកិលអីអញ្ចឹងទៅអើយនិយាយពីមួយថ្ងៃមួយថ្ងៃរវល់តែគាត់ពីរនាក់ហ្នឹងឯងបើថាលេងវិញណាបើមិនមានណាមួយយំទេអាមួយទៀតក៏យំដែរលេងលេងយំយំអញ្ចឹងទៅមកស្បក់ត្រូវគ្នាវិញទៀតអើយពីរអ្នកបងប្អូននេះនិយាយពីប៉ិនប៉ិនគ្នាឲ្យយើងនេះឡើងវិលមុខអស់ហើយ ហើយរាល់ថ្ងៃទោះបីជាឈឺក៏មិនហ៊ានឈឺដែរព្រោះឈឺទៅវាមិនរួចហើយបើចង់ដេកថ្ងៃដូចគេក៏យើងដេកមិនកើតដែរតតែលោកបងពីរនាក់នេះគាត់ដេកបាត់អីចឹងទៅណាបើយើងមានពេលដេកថ្ងៃអីចឹងយើងមានពេលធ្វើការងារអីផ្សេងបើសិនជាគាត់មិនទាន់ដេកទេគឺយើងធ្វើការអ្វីមិនកើតទេគឺលពឹសនោះលពឹសហើយបើយើងមិនឈរមើលទេគឺវាយគ្នាងាប់ហើយបើយើងប្រហែលហើយកាន់ពនួងមានតាំងពនួងទៀតហើយងាកអាពៅនេះវិញហ៎លេងសុកសុកណែ មកយកពោតប្រលេះបោះចោលឯណាបាច់ឯមន់ឆ្កុយអញ្ចឹងទៅអើយនិយាយពីកំពូលមហាសែនលពឹសហើយបងប្អូនអើយមានបងប្អូនណាមានកូនដូចខ្ញុំអត់ហ្នឹងហ៎ជួយ comment ម្នាក់មួយមើលអរគុណច្រើន bye bye.